ខ្ញុំចង់បង្ហើសំឡេងខ្ជាក់តាមម៉ៃក្រូហ្វូនរៀបរាប់ដំណើរជីវិតពិតខ្ញុំធ្លាក់ដល់លេខ0ម៉ែគាត់ដាក់ឈ្មោះក្រៅហើយខ្ញុំថាលោកកូនគាត់ហៅខ្ញុំទាំងញញឹមប៉ុន្តែបេះដូងគាត់មានស្រាំខូនគ្រប់យ៉ាងគ្រប់ព្រោះតែកូនទ្រាំស៊ីអត់ស៊ីឃ្លានហាក្តៅកាត់ស្មៅគ្វីគោរកចំណូលលេខកូនទៅរៀនបាទតែបើទៅសាលាកំដើបលើវៀងកុំរៀនខំរើចំណេះឲ្យកិច្ចឲ្យផុតពីភាពអត់ឃ្លានតែកូននេះវាមិនស្ដាប់ទៅសាលាអ៊ុតខ្សែកង្វាត់អ៊ុតរបស់តែសុំលុយម៉ែជាពិសេសមកទូរស័ព្ទប្រជុំជំនុំក្បាលគ្នាខ្ញុំធ្វើតែរឿងរ៉ាវដែលខុសច្បាប់អាណាកុំមើលមកខ្ញុំអត់បានខ្ញុំដូរកំបិតគឺដឹងតែកោម៉ែហាមឪគាត់តែមិនស្ដាប់ពីគាត់ទេសុកចិត្តរឿងទៅតឹងអ្នកដតីគេដៀលជេកុំយកគំរូតាមខ្ញុំវាគ្មានកំណើតទេរឿងទៅតឹងទៅទើសទៅតែយើងក្រោយបាត់ដៃនេះទៅទេគុំស្លាប់ដូចជាគួរត្រូវរស់ឲ្យដូចជាផ្កាយមានផ្លូវយើងត្រូវតែដើរទោះបីផ្លូវមួយនេះវាឆ្ងាយទោះជាផ្លូវមួយនេះមានចម្ងាយរាប់លានម៉ាយក៏ត្រូវតែបន្តកុំបំពុលដល់អ្នកម្ដាយខ្ញុំចង់បង្ហើសំឡេងខ្ជាក់តាមម៉ៃក្រូហ្វូនរៀបរាប់ដំណើរជីវិតពិតខ្ញុំធ្លាក់ដល់លេខ0ម៉ែគាត់ដាក់ឈ្មោះក្រៅហើយខ្ញុំថាលោកកូនគាត់ហៅខ្ញុំទាំងញញឹមប៉ុន្តែបេះដូងគាត់មានស្រាំខូនគ្រប់យ៉ាងគ្រប់ព្រោះតែកូនទ្រាំស៊ីអត់ស៊ីឃ្លានហាក្តៅកាត់ស្មៅគ្វីគោរកចំណូលលេខកូនទៅរៀនបាទតែបើទៅសាលាកំដើបលើវៀងខំរៀនខំរើចំណេះឲ្យកិច្ចឲ្យផុតពីភាពអត់ឃ្លានតែកូននេះវាមិនស្ដាប់ទៅសាលាអ៊ុតខ្សែកង្វាត់អ៊ុតរបស់តែសុំលុយម៉ែជាពិសេសមកទូរស័ព្ទប្រជុំជំនុំក្បាលគ្នាខ្ញុំធ្វើតែរឿងរ៉ាវដែលខុសច្បាប់អាណាកុំមើលមកខ្ញុំអត់បានខ្ញុំដូរកំបិតគឺដឹងតែកោម៉ែហាមឪគាត់តែមិនស្ដាប់ពីគាត់ទេសុកចិត្តរឿងទៅតឹងអ្នកដតីគេដៀលជេកុំយកគំរូតាមខ្ញុំវាគ្មានកំណើតទេរឿងទៅតឹងទៅទើសទៅតែយើងក្រោយបាត់ដៃនេះទៅទេគុំស្លាប់ដូចជាគួរត្រូវរស់ឲ្យដូចជាផ្កាយមានផ្លូវយើងត្រូវតែដើរទោះបីផ្លូវមួយនេះវាឆ្ងាយទោះជាផ្លូវមួយនេះមានចម្ងាយរាប់លានម៉ាយក៏ត្រូវតែបន្តកុំបំពុលដល់អ្នកម្ដាយ